ឥឡូវយើងអាចចាប់ដើមជាមួយនឹងសំណួរបាទអរគុណលោកគ្រូយើងចាប់ដើមសំណួរដំបូងពីខាងខេត្តបន្ទាយមានជ័យបាទបងស្រីមានអាយុ38ឆ្នាំតែកន្លងមកគាត់មានអាការៈតាក់ទងជាមួយនឹងក្កែបពោះវៀនរបស់គាត់ដែលគាត់ស្គាល់សម្គាល់លោកគ្រូបាទគឺគាត់រសារអស់កម្លាំងរសារហែវហត់រសារចុកពេលខ្លះក៏ញ័រដើមទ្រូងបាក់ញើសស្រាក់ស្រាក់ចឹងបាទពេលខ្លះទៀតគាត់ក៏មានអាការៈអស់កម្លាំងចឹងទៅស្រាប់តែចង់ថប់ថប់ដកដកខ្យល់ដល់គ្នាទេបាទបាទទី2ទៀតស្បែកបើគាត់ហាក់បើដូចជាអត់មានសំណើមទេលោកគ្រូបាទស្បែកបើគាត់ហ្នឹងមើលទៅបើសិនជារមាស់អេះវិញឃើញហុយហើយបាទវាចាប់ដើមឡើងកទួលឈាមក្រហមក្រហមហ្នឹងពេញស្បែកបើគាត់បាទហើយការបត់ជើងបើគាត់ថាលិមួករបស់គាត់គាត់ឆែកមើលគាត់ថាអត់សូវមានពណ៌ទេបាទពេលខ្លះក៏លិមួករបស់គាត់ខ្មៅអញ្ចឹងទៅបាទពេលខ្លះទៀតបើសិនជាគាត់ធ្វើការទេបតបនៅផ្ទះបាយហ្នឹងគាត់ថាមានអារម្មណ៍ថាខ្លួនឯងធំក្លិនខ្លាំងបាទហើយគាត់ជាយងងូតទឹក2ទៅ3ដងប៉ុន្តែអាការធំក្លិនវានៅតែមានដែរបាទទី2ទៀតគាត់សង្កេតឃើញថាសក់របស់គាត់ហ្នឹងមានការជ្រុះច្រើនទោះបីជាគាត់ប្រើសាប៊ូធម្មតាក៏សាប៊ូកក់សក់ធម្មតាហ្នឹងក៏វាមានការជ្រុះដែរថ្មីថ្មីនេះគាត់បានទៅឆែកមើលនៅសកែលគ្រូបាទគេឆែកមើលក្កែឆែកមើលអីចឹងទៅថាកាពះរបស់គាត់នឹងគ្រាន់តែមានការរលាកទេបាទប៉ុន្តែដែលឡែកតាក់ទងជាមួយនឹងថ្លើមគេស្កេនមើលគេថាគាត់នឹងមានជាំគេហៅថាក្រិនថ្លើមបាទប៉ុន្តែគេអត់ទាន់ទៀមទាវាកាត់ទេគេថា3ខែក្រោយត្រូវបញ្ជប់គេទៀតបាទតែឲ្យគាត់ទទួលទានថ្នាំកម្លាំងថ្នាំពើអញ្ចឹងទៅបាទអញ្ចឹងគាត់ចង់សាកសួរថាអាការៈគាត់ប៉ុណ្ណឹងវាអាចមានដូចទៅការថតនឹងអត់លោកគ្រូអ្វីដែលសំខាន់បំផុតនឹងបងឲ្យមើលថាតើថ្លើមនឹងមានបញ្ហាបែបណាអញ្ចឹងប្រសិនបើបងឯងមានបញ្ហាថ្លើមជាំដោយអ្វីដែលបានស្កេនមើលមែនបាទថ្លើមនោះពិតណាស់ថាមានមេរោគអញ្ចឹងការជួសឈាមគឺបង្ហាញបងឯងថាមានមេរោគនិងមានជាតិពុលនៅក្នុងថ្លើមហើយបើអត់ទេជួការមើលវាអត់ឃើញអត់ទេព័ត៌មានដែលបងឯងទទួលទានទទួលបានគឺមិនពិតទី2ប្រសិនបើយើងមានបញ្ហាថ្លើមប៉ុន្តែថាបៃញើសអត់សិនហ្នឹងអ្វីដែលកើតមានហ្នឹងគឺសញ្ញាណហើយឯសញ្ញាជំងឺថ្លើមហើយប៉ុន្តែថ្លើមជាំឬថ្លើមកើនអត់តដល់ដំណាក់កាលហ្នឹងទេបាទបើប៉ុណ្ណឹងមានបញ្ហាថ្លើមកើនមែននោមបណ្ដាយចេញមកសហើយឆ្អេះខ្លាំងអាហ្នឹងសញ្ញាថ្លើមហ្នឹងបាទហើយអញ្ចឹងឥឡូវនេះដើម្បីដោះស្រាយបញ្ហាដែលកើតមានអ្វីដែលប៉ុណ្ណឹងចង់ច្បាស់បំផុតនោះទី1ប៉ុណ្ណឹងរុញកាកសំណល់ចេញសិនបងឯងរកដើមទាំងហិតមកចង្អាមកដាំទឹកផឹកជួយអស់សិនចាំនិយាយគ្នាតទៅទៀតនៅពេលណាដែលបងឯងជួអស់ហើយកាកសំណល់ពុលនៅក្នុងរាងកាយអស់ហើយបងឯងអាចទៅពិនិត្យម្ដងទៀតបានបានតើតើលទ្ធផលនោះបែបណាព្រោះអ្វីដែលធ្វើឲ្យបងឯងមានបញ្ហាថ្លើមណាដែលអាចឃើញរហូតដល់ខ្មៅឬហើយដល់ជាប់អីនោះគឺបណ្ដាពីជាតិពុលដែលមាននៅក្នុងរាងកាយច្រើនពេកជាតិពុលនោះអាចបណ្ដាមកពីលាមកដែលកាំងពី3ថ្ងៃបាត់ជួម្ដងណាហើយនឹងការមិនទទួលទានទឹកបានល្អអញ្ចឹងជាដំណោះស្រាយមកវិញបណ្ដាកុំតាន់ខ្វល់រឿងបញ្ហាថ្លើមបណ្ដារួញការសំណល់ដែលជាលាមកនឹងចេញតាមរយៈការទទួលទានដើមទាំងហិតអញ្ចឹងបណ្ដាយករកដើមទាំងហិតមកចង្អាមកណាកាប់វាតូចតូចក៏បានពុះវាជា4ក៏បានអើរឿងឈ្ងុយតិចដាំទឹកផឹក
មកទឹកទៅ10ថ្ងៃរៀកបានល្អហើយចាំឈប់ទី1ទី2បងឲ្យព្យាយាមអនុវត្តវិធាន4ដែលខ្ញុំតែងតែជម្រាបពីថ្ងៃហ្នឹងទៅញ៉ាំបាយហើយញ៉ាំទឹកទេ15នាទីទៅកន្លះម៉ោងក្រោយមកចាំញ៉ាំទឹកបាទញ៉ាំបាយហើយអត់ញ៉ាំផ្លែឈើទេចង់ញ៉ាំផ្លែឈើ1ម៉ោងទៅ3ម៉ោងក្រោយបាយឃ្លានពេលណាបងឲ្យញ៉ាំពេលហ្នឹងហើយព្យាយាមរកទឹកល្អស្អាតញ៉ាំម្ដងតិចម្ដងតិចឲ្យបាន3លីត្រក្នុងមួយថ្ងៃអញ្ចឹងអនុវត្តអញ្ចឹងរយៈពេលមួយខែអីក្រោយមកបងឲ្យអាចទៅជួសឈាមបានទៀតណាចង់ជួសឈាមបងឲ្យនឹងដឹងថាតើលទ្ធផលអ្វីដែលបងឲ្យមាននឹងលទ្ធផលពីមុននិងលទ្ធផលក្រោយនេះខុសគ្នាបែបណាហើយបើបានលទ្ធផលហើយបងឲ្យចង់ដឹងជំងឺបងឲ្យច្បាស់ថារាងកាយបងឲ្យនឹងមានបញ្ហាអីឲ្យប្រកាសបងឲ្យអាចយកលទ្ធផលនេះមកពិភាក្សាបានជាមួយនឹងអ្នកជំនាញផ្នែកសុខភាពអ្នកជំនាញផ្នែកសុខភាពអាចពិភាក្សាបានអាចនៅភ្នំពេញបាទអញ្ចឹងឡើងមកភ្នំពេញតិចមកបងប្អូនទៅស្រុកគេបានមកភ្នំពេញមិនបានទេអ្នកជំនាញផ្នែកសុខភាពនឹងផ្ដល់ការប្រឹក្សាដោយលំអិតហើយមិនគិតថ្លៃផ្ដល់ការប្រឹក្សាដោយលំអិតហើយមិនគិតថ្លៃអស់លោកលោកស្រីលោកយុវតាបងប្អូនដែលចង់ដឹងអំពីបញ្ហាសុខភាពអាចពិភាក្សាបានជាមួយនឹងអ្នកជំនាញផ្នែកសុខភាពពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចនៅមជ្ឈមណ្ឌលផ្នែកសុខភាពនៅក្នុងសង្កាត់ព្រៃកពឹសខណ្ឌដង្កោរាជធានីភ្នំពេញអាចអញ្ជើញមកបានអាចពិភាក្សាគ្នាបានជាមួយនឹងអ្នកជំនាញផ្នែកសុខភាពតបតទៀតបាទយើងបន្តសំណួរពីខាងកំពង់ឆ្នាំងវិញម្ដងលោកគ្រូបាទលោកពូក៏មានអាយុ42ឆ្នាំតែគាត់មានបញ្ហាថ្លើមរ៉ាំរ៉ៃហ្នឹងរយៈពេល3ឆ្នាំមកហើយលោកបាទប៉ុន្តែគាត់ថាព្យាបាលហ្នឹងព្យាបាលចម្រោះពេទ្យលោកគ្រូបាទជួនកាលគាត់ញ៉ាំថ្នាំបុរាណមួយរយៈទៅក៏ត្រូវក៏បដូរមកផឹកថ្នាំពេទ្យអញ្ចឹងទៅបាទផឹកថ្នាំពេទ្យអស់ចិត្តទៅក៏ផឹកថ្នាំបុរាណអញ្ចឹងរាងកាយរបស់គាត់ក៏ថាទទួលយកនៅថ្នាំច្រើនតែប៉ុន្តែអាការៈគាត់បច្ចុប្បន្ននេះគាត់ថាការបត់ជើងតូចរបស់គាត់ហ្នឹងអត់មានថ្ងៃធម្មតាទេគ្រូបាទថាបត់ជើងតូចមកក៏ហោមឆ្អេះខ្លាំងហើយស្បែកបកគាត់ចាប់ដើមខ្មៅប្រែពណ៌លោកគ្រូបាទហើយបើសិនជាតាក់ទងជាមួយនឹងភ្នែកបកគាត់គាត់ថាឡើងប្រែពណ៌លឿងនៅផ្នែកសខុសពីពលធម្មតាបាទការរបស់គាត់ចិត្តរសាក្តៅខ្លួនស្ទែងហើយចុកឆ្អល់នៅផ្នែកខាងស្ដាំបាទនៃសន្ទះទ្រូងរបស់គាត់ជាប្រចាំគ្រូបាទហើយការទទួលទានអាហាររបស់គាត់គាត់ចេះតែទទួលទានទៅវាហាក់បីដូចជាធ្វើឲ្យគាត់នឹងហើមពោះបាទបាទពេលខ្លះទៀតធ្វើឲ្យរាងកាយរបស់គាត់នេះចាប់តែហេះហាទ្រូងបាទតែនៅពេលដែលហេះហាហ្នឹងមានញើសមកជាមួយដែរបាទអញ្ចឹងគាត់ចង់សាកសួរលោកមន្តថាបញ្ហាថ្លើមគាត់ប្រភេទហ្នឹងតើតាអាចជាសះស្បើយដោយការញ៉ាំទឹកញូទេឬទេប្រសិនបើចង់ជាអ្វីដែលសំខាន់បំផុតនោះមិនមែនសំដៅលើទឹកញូទេទេប្រសិនបើនាំគ្នាក្នុងការព្យាបាលចម្រោះដោយមិនយល់ថាតើអ្វីដែលហៅថាជំងឺថ្លើមពិតជាមិនជាមែនបាទព្រោះថ្លើមរបស់យើងនៅពេលណាដែលវាមានបញ្ហាវាចែកចេញជា2ដូចខ្ញុំជម្រាបចឹងទី1បញ្ហាដោយសារជាតិពុលអញ្ចឹងប្រសិនបើយើងមិនសម្អាតជាតិពុលយើងមិនយកជាតិពុលយើងមិនឈប់បន្ថែមជាតិពុលទោះបីចង់ជាបានមិនក៏អត់ជាដែរទី2វាមានអតិពលដោយសារមេរោគអញ្ចឹងមេរោគយើងនឹងមេរោគថ្លើមដែលចូលនៅក្នុងថ្លើមនោះវាខ្លាចអីយើងត្រូវយល់អំពីថាតើវាខ្លាចអីដំរីខ្លាចអីដំរីខ្លាចម៉ោដំរីអញ្ចឹងសួរថាចូលទៅធ្វើម៉េចដើម្បីប្រក្រតដំរីបានម៉ោដំរីវាយក្វេ
យើងសួរដំរីសម្លាប់មនុស្សបានអត់ថាសម្លាប់មនុស្សបាននៅមួយមនុស្សបានអត់ថានៅមួយមនុស្សបានដែរដូចគ្នាមេរោគខ្លាំងប្រភេទ B ក្តីមេរោគខ្លាំងប្រភេទ C ក្តីអ្វីដែលវាចោះចាញ់បំផុតនោះគឺឥទ្ធិពលរបស់ប្រព័ន្ធការពាររាងកាយអញ្ចឹងប្រសិនបើយើងចង់ជាជំងឺថ្លើមយើងពង្រឹងសមត្ថភាពប្រព័ន្ធការពាររាងកាយទៅការពង្រឹងសមត្ថភាពប្រព័ន្ធការពាររាងកាយសំខាន់គឺផ្ដល់ប្រូសេរ៉ូនីនឲ្យរាងកាយប្រូសេរ៉ូនីននឹងវាមាននៅក្នុងគ្រប់បន្លែផ្លែឈើដែលអត់គីមីហើយឡើយបើបន្លែផ្លែឈើមានគីមីអញ្ចឹងអាប្រូសេរ៉ូនីននឹងវាបាត់អាថ្លើមវាបានដៃយ៉ាងហើយមេរោគថ្លើមវាបានដៃយ៉ាងហើយបានទឹកញោមទេពគឺជាចំណីកោសិកាដែលមានប្រូសេរ៉ូនីនច្រើនជាងគេអញ្ចឹងនៅពេលដែលយើងទទួលទានទឹកញោមទេពគ្រប់បញ្ហាថ្លើមគ្រប់បញ្ហាមេរោគដែលវាកម្រើករំពើកឡើងនោះវាធ្វើអីអត់កើតហើយទឹកញោមទេពចាប់ដើមរុញសម្អាតវាទៅកន្លែងហ្នឹងដែលធ្វើឲ្យរាងកាយនេះលែងមានបញ្ហាបាទគ្រូប៉ុន្តែជុំកែមែនទឹកញោមទេពនឹងទៅសម្អាតមេរោគអស់ណាមេរោគមាននៅក្នុងរាងកាយតែវាអត់ធ្វើការមានតែខ្លះរោរឿងអញ្ចឹងទៀតណាលោកគង់មេរោគខ្ញុំនៅរហូតមកមើលបើនិយាយថាមេរោគនៅនឹងវានៅម៉េចថាវានៅក្នុងរាងកាយខ្ញុំនឹងរហូតមកណាតែយើងយកពីណាមកជុំកាយើងយកពីពូជយើងមកវាកាត់វាមិនដាច់យើងធ្វើម៉េចមែនប្រកាសថាប្តីកើតជំងឺថ្លើមប្រពន្ធត្រូវកើតថ្លើមណាមែនប្រកាសថាប្តីមានថ្លើមប្រភេទ B នៅពេលដែលកាបានប្រពន្ធនោះប្រពន្ធត្រូវមានថ្លើមប្រភេទ B ណាអញ្ចឹងណាពូឥឡូវប្តីកើតអេតប្រពន្ធមិនបានកើតអេតចាកូនមិនបានកើតអេតចាមែនប្រកាសថាអេតនឹងវាឆ្លងទៅក្រុមមនុស្សសារទប់មិនបានទេមិនមែនទេប្រព័ន្ធការពាររាងកាយខ្លាំងត្រូវដឹងថាអានឹងឥទ្ធិពលរបស់វាគឺវាបំផ្លាញ immune system បាទហើយចុះបើ immune system គេខ្លាំងបំផ្លាញមិនបានមកចាញ់អញ្ចឹងកន្លែងហ្នឹងប្រសិនបើចង់ជាយើងផ្ដល់ប្រូសេរ៉ូនីនរាងកាយទី1ទី2យើងសម្អាតសារធាតុពុលសារធាតុគីមីដែលនាំឲ្យមានផលប៉ះពាល់ដល់ថ្លើមបាទមែនទៅពេលដែលមានថ្លើមហើយមួយថ្ងៃដល់អង្គុយផឹកថ្នាំទេណែបើសិនជាចង់ទៅអង្គុយផឹកថ្នាំថ្លើមសូមមេត្តាទទួលទានបន្លែផ្លែឈើឆៅវិញប្រសើរជាងព្រោះអានឹងវាសម្អាតបានជាងអានឹងវាគឺជាពពួរសម្អាតសារធាតុពុលសារធាតុគីមីនិងពពួរអង់ទីអុកស៊ីដិនតលបានន័យថាពពួរប្រឆាំងជាតិពុលសម្អាតជាតិពុលពីក្នុងរាងកាយណែទទួលយកអានឹងប្រសើរជាងបាទហើយបើមួយថ្ងៃអង្គុយទៅស្ពាយថ្នាំដូរថ្នាំចុះឡើងចុះឡើងធ្វើមិនជាកើតគាត់ទៅទៅរោពេលដូរថ្នាំហ្នឹងអស់ពេលហូបអាហារបាទហ៎3ឆ្នាំហើយត្រង់អស់ពេលផឹកអាទឹកបន្លែហ្នឹងបាទហ៎តែចុះឡើងដើរខ្លាំងពេកអូអ្នកនេះថានេះប៉កែអ្នកនោះថាអនុប៉កែគេថាប៉កែគ្រប់គ្នាអត់ជាប៉ុន្តែខ្ញុំប្រាប់ថាទឹកយកទេបអត់ប៉កែមួយឆ្នាំរោផាសុខភាពអត់ប៉កែប៉កែអ្នកមកធ្វើបើមិនធ្វើទេបើប្រាប់ទៅមិនអនុវត្តទេចង់មកពីទេវតាណាក៏មិនជាដែរបើរឿងកាយវាត្រូវការអញ្ចឹងមិនមែនខ្ញុំត្រូវការទេបាទគ្រូខ្ញុំឲ្យទទួលទានបន្លែផ្លែឈើសម្អាតរាងកាយថាឯងខ្ញុំមិនហូបទេមនុស្សមកទៅមិនមែនខ្ញុំតែឈឺណាអញ្ចឹងអ្នកដែលត្រូវធ្វើឲ្យខ្លួនឯងជាគឺយើងខ្លួនឯងលូត្រាទៅយល់អំពីណែគេប្រាប់ថាអានឹងជាសួរគេហេតុផលបងហេតុអីមិនជាគេថាអាថ្នាំនេះប្រកាណាដាក់ទៅដោវៃមេរោគនេះវៃមេរោគនោះយើងត្រូវគិតចាក់អាមេរោគនោះវានៅណាចុះបើវាវៃវាដោទាំងយើងដែរធ្វើម៉េចតើអេអត់ទេវាមានលក្ខណៈពិសេសវៃចំតាហ្នឹងហ្មងបាទអីក៏ប្រកាសជាងអេប៊ូថងម៉េចតាក់ថងអេប៊ូថងទៀតអេប៊ូថងវៃមិនខុសវៃខាងក្រៅខ្ញុំអេវៃត្រូវខុសវៃក្នុងរិញរើវៃខុសដែរបើវៃមិនខុសមិនបែកមុខអេប៊ូថង
អញ្ចឹងអេវថងវាយលេងបៃមុខហ្នឹងប៉ុន្តែអេវថងវាយនឹងបៃមុខដែរហ្នឹងអញ្ចឹងបញ្ជាក់ថាមិនមែនទាំងអស់សុទ្ធតែត្រូវទេណាអ្នកដែលធ្វើឲ្យរាងកាយយើងប្រសើរឡើងគឺយើងយល់ដឹងពីវាហើយអនុវត្តទៅហើយបើសិនឧទាហរណ៍ថាបើយើងញ៉ាំបន្លែផ្លែឈើវាពុលរាងកាយអត់វាបំផ្លាញរាងកាយអត់ថាវាអត់ផងណាហើយបើចូលយើងញ៉ាំទៅបើសិនជាវាមិនប្រកបធ្វើម៉េចដូរបន្លែផ្លែឈើទីទៀតទៅបើជួនកាលយើងញ៉ាំអាហ្នឹងទៅវាអត់ត្រូវធាតុមកយើងល្អទេអញ្ចឹងកន្លែងហ្នឹងគេមានបន្លែផ្លែឈើច្រើនប្រភេទបាទបើទទួលទានពោតបានយើងទទួលទានអីទទួលទានល្ពៅទៅលឿងដូចគ្នាតាម្បានចាពូជុងកាហូបពោតម្បានអត់ថ្មិញហូបល្ពៅទៅមានថ្មិញអត់ថ្មិញហូបល្ពៅម្បានបុក17បរិស័ទគ្មានអាគីមីលោកគ្រូចឹងកន្លែងហ្នឹងប្រសិនបើចង់ឲ្យរាងកាយនឹងប្រសើរឡើងផ្លាស់ប្ដូរការទទួលទានអាហារគឺជារឿងគោលមួយបាទលោកគ្រូក្រៅពីហ្នឹងយល់ដឹងថាមានរោគថ្លើមនោះថ្លើមនោះវាខ្លាចអីអាពោះនោះវាខ្លាចអីវាខ្លាចប្រព័ន្ធការពាររាងកាយតាប៉ុន្តែអ្វីដែលធ្វើឲ្យយើងមានបញ្ហាគឺយើងបំផ្លាញប្រព័ន្ធការពាររាងកាយខ្លួនឯងសួរថាម៉េចបើខ្ញុំនិយាយថាយើងបំផ្លាញប្រព័ន្ធការពាររាងកាយខ្លួនឯងរងថ្ងៃនឹងអស់លោកលោកស្រីយកតោទទួលទានអាហារដើម្បីអីមិនមែនទទួលទានអាហារដើម្បីរាងកាយទេទទួលទានអាហារចិញ្ចឹមតណ្ដាតនឹងចិញ្ចឹមតភ្នែកនឹងចិញ្ចឹមតមាត់នឹងហូបធ្វើម៉េចឲ្យឆ្ងាញ់ឲ្យគេលឺសូរថាគេថាកន្លែងណាឆ្ងាញ់ទៅហ่ะទៅសាក់មើលគ្រូអត់ណាម៉ៃមិនក៏ទៅអាចេញមកវិញធុំក្រិនអោឲ្យហួងក៏ទៅគេថាឆ្ងាញ់យ៉ាងអក្លៃណាគេឆ្ងាញ់តើអញ្ចឹងយើងទទួលទានអាហារតម្រូវអណ្ដាតចេះឈឺយ៉ាងហើយហើយបើឈឺឲ្យអណ្ដាតជួយអណ្ដាតហេអញជួយមិនបានទេបើដាក់ថ្នាំអញចេះលេបហើយធ្វើម៉េចពួកយើងតម្រូវអណ្ដាតវាមានបញ្ហាអញ្ចឹងអញ្ចឹងប្រសិនបើចង់ជាពិភាក្សាជាមួយនឹងអ្នកជំនាញផ្នែកសុខភាពហើយទទួលយកអ្វីដែលមានបាទទីមួយព្យាយាមទទួលទានបន្លែផ្លែឈើឲ្យបានល្អទៅទទួលទានទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃបាទតើជឿអីទេធ្វើសិនណាបាទលោកគ្រូធ្វើរយៈពេលត្រឹមតែ1ខែទៅ2ខែអាកំពុងអវិវក់នឹងបាត់ហើយជាពិសេសគឺនោមបាទលោកគ្រូនោមនឹងបបបាក់នោមទេក្តៅនោមមកក្តៅនោមមកផ្សាបបាក់នោមទេកាច់តែស្លឹកអាស័យមួយដៃដាំទឹកផឹកអាស្លឹកអាស័យអស់តែមួយឆ្នាំពីរឆ្នាំនោមធូរវូគ្មានអីផងហើយអស់លោកសៅយកតាមមកបងប្អូនមួយចំនួនសួរហឹងមើលគ្រូសួរគ្រូឲ្យធូររហូតយំតាអើបើសួរខ្ញុំឲ្យតឹងទៀតទៅសួរអ្នកណាឲ្យធូរយើងនឹងទៀតបាទលោកគ្រូគាត់ថាសួរគ្រូឲ្យមើលទៅឲ្យឈឺយំតាមិនឈឺបើយើងក៏ដឹងថាអីមិនបានឈឺបងណាហើយដល់ខ្ញុំប្រាប់ទៅវិធីងាយបំផុតនឹងមានអីមិនបាត់ឈឺបាទលោកគ្រូព្រោះធម្មតាទេគេនិយាយរឿងឲ្យសើចចុះបើខ្ញុំអត់និយាយរឿងឲ្យសើចខ្ញុំចាក់កលេសឲ្យសើចមិនដែរមិនសើចសើចដូចគ្នាចាំបាច់និយាយរឿងស្អីចាក់កលេសវាចំកលេសសើចជាងមិនយ៉ាងណាអញ្ចឹងគេចាក់ឲ្យចំកន្លែងដែលឈឺអានោះវាមិនបាត់ឈឺហើយបើសិនយើងអត់ដឹងផងយើងថាអើផឹកថ្នាំនេះសាកមើលផឹកថ្នាំសាកខ្ញុំមិនមាននិយាយរឿងសាកទេខ្ញុំដឹងថារឿងកាលនេះត្រូវការអីអញ្ចឹងកន្លែងហ្នឹងដែរខ្ញុំប្រាប់ទៅឲ្យចំបាទហើយដល់ខ្ញុំប្រាប់ទៅឲ្យចំធូតាំងគ្រូឲ្យនិយាយនេះធូចាំបើមិនធូធ្វើទៅធូហើយបើមិនធូមិនធូបាទពួកគ្រូសាកក៏ថាគាត់ដឹងព័ត៌មានថាទឹកញោមទៀបញ៉ាំទៅនឹងធ្វើទុកបាទអញ្ចឹងគាត់ដឹងចឹងទៀតគ្រូបាទហើយគាត់ថ្លើមធ្វើទុកដែរឬអត់ឬក៏អេបើខ្លាចធ្វើទុកឈឺទៅខ្លាចស្អីធ្វើទុកនោះគាត់ធ្វើហើយគេទុកហើយ
ហើយបើយើងមិនចង់ឲ្យធ្វើឲ្យຕົកយើងឈឺទៅទៅណែប្រអ្នកខ្លះក៏ថាអេលោកគ្រូហូបទឹកញោមទេពទៅជុំកោខ្ញុំលឺសូរគេថាហូបទឹកញោមទេពទៅអាជំងឺអីជំងឺនឹងមកវិញយើងខ្ញុំសួរថាចុះបើឲ្យមានជំងឺអីអេខ្ញុំពីធ្លាប់ពីក្មេងធ្លាប់មានស្វ័យក្រាបអញ្ចឹងទៅខ្លះឥឡូវវាមកវិញខ្ញុំថាបើវាមកវិញវាល្អហើយប្រពន្ធដឹងចេះតែអេខំលាក់គេ20 30ឆ្នាំហើយមិនឲ្យគេដឹងផងឥឡូវចង់ឲ្យគេដឹងអញ្ចឹងឈឺទៀតហើយចឹងខ្លាចគេដឹងមិនបើកូនប្រពន្ធខ្លួនហ្នឹងខ្លាចគេដឹងស្វ័យក្រាបចឹងតបតទៅទៀតបាទហើយអស់លោកលោកស្រីយកតាបងប្អូនដែលកំពុងស្ដាប់ប្រសិនបើមានចម្ងល់អាចនៅតែបន្តចូលរួមសួរបាននៅក្នុងកម្មវិធីនេះតាមរយៈលេខ0698225823 0998225823និង0608322823